នៅក្នុងដួងចិត្តរបស់ខ្ញុំខ្ញុំតែងតែជាមនុស្សមួយដែលមានអារម្មណ៍កើតថាអសន្តិសុខក្នុងផ្លូវចិត្តខ្ញុំមិនដែលទទួលស្គាល់ថាខ្ញុំមានតម្លៃទេតែព្រះបន្ទូលព្រះអង្គបាននៅពេលដែលខ្ញុំអានទំនុកដំណើរបានប្រាប់ថាខ្ញុំត្រូវបានបង្កើតមកគួរឲ្យកោតគឺស្នាដៃរបស់ព្រះអង្គបង្កើតមកអស្ចារ្យប្រសិនបើបងប្អូនពេញចិត្តនៅរាល់វីដេអូទីបន្ទាល់ដែលយើងខ្ញុំបានផលិតសូមចូលទៅកាន់ទំព័រ Facebook មុនខ្មាស់រួចចុច Like និងចុចតំណភ្ជាប់ YouTube នេះរួច Subscribe ដើម្បីទទួលបានវីដេអូទីបន្ទាល់និងការលើកទឹកចិត្តថ្មីៗបន្ថែមទៀតសូមព្រះប្រទានពរជំរាបសួរអស់លោកអ្នកបងប្អូនខ្ញុំឈ្មោះកុងម៉ារ៉ាខ្ញុំចង់ជំរាបអំពីសាវតាដែលខ្ញុំបានស្គាល់ព្រះយេស៊ូវគ្រីស្ទពីដើមដំបូងឡើយខ្ញុំមិនដែលស្គាល់ព្រះយេស៊ូវគ្រីស្ទដែរខ្ញុំកើតនៅក្នុងប្រទេសកម្ពុជាហើយខ្ញុំមានរបៀបដែលខ្ញុំប្រព្រឹត្តតាមការដែលខ្ញុំមានជំនឿតាំងពីបរមរាណនៅក្នុងក្រុមគ្រួសារខ្ញុំមកប៉ុន្តែនៅពេលដែលខ្ញុំរៀននៅសាកលវិទ្យាល័យកាលពីឆ្នាំ1994មានគេមកប្រាប់ខ្ញុំអំពីកន្លែងដែលគេបានសិក្សាភាសាអង់គ្លេសមួយដែលឥតគិតថ្លៃហើយកន្លែងនោះគេប្រាប់ថាជាកន្លែងដែលមានសេចក្តីស្រឡាញ់ហើយយើងទៅទីនោះគឺមានបងប្អូនរបស់យើងបានប្រាប់ខ្ញុំអំពីដំណឹងល្អនៃសេចក្តីសង្គ្រោះថាព្រះដែលគង់នៅនគរឋានសួគ៌ទ្រង់បានស្រឡាញ់ខ្ញុំទោះបីជាខ្ញុំមិនទាន់ស្រឡាញ់ព្រះអង្គក៏ដោយគឺព្រះអង្គបានស្រឡាញ់ខ្ញុំហើយអ្នកដែលប្រាប់ខ្ញុំនោះពួកគេស្រឡាញ់ខ្ញុំមែនខ្ញុំទៅលេងផ្ទះគេជួយណែនាំខ្ញុំឲ្យស្គាល់នៅព្រះបន្ទូលព្រះអង្គហើយគេក៏ឲ្យខ្ញុំញ៉ាំម្ហូបអាហារគេហើយគេក៏ឲ្យខ្ញុំស្គាល់អំពីរបៀបនិយាយភាសាអង់គ្លេសខ្ញុំចង់ចេះភាសាអង់គ្លេសហើយដោយសារតែខ្ញុំអត់មានលទ្ធភាពរៀនភាសាអង់គ្លេសផងពីពេលមួយទៅពេលមួយគឺខ្ញុំចាប់ផ្ដើមស្វែងយល់អំពីព្រះបន្ទូលរបស់ព្រះអង្គហើយនៅពេលនោះនៅឆ្នាំ1994នោះគាត់ជួនជាក្រុមជំនុំយើងនេះជាក្រុមជំនុំជីវិតថ្មីកម្ពុជាកាលនោះឈ្មោះថាក្រុមជំនុំជីវិតថ្មីបានផ្ដួចផ្ដើមនៅពេលនោះគេបានថ្វាយបង្គំព្រះបាទហើយខ្ញុំក្រោយមកគឺខ្ញុំបានទទួលជឿព្រះជាអម្ចាស់តាមរយៈបេសកជនរបស់យើងដែលលោកមកពីសហរដ្ឋអាមេរិកបាទលោកគ្រូឈ្មោះថាលោកគ្រូអេរិកដូលីបន្ទាប់មកទៀតមានបងប្អូនយើងជនជាតិហ្វីលីពីនជាច្រើនដែលគាត់បានបង្រៀនខ្ញុំអំពីព្រះបន្ទូលព្រះអង្គធ្វើឲ្យព្រះបន្ទូលនេះវាបានដក់ជាប់នៅក្នុងដួងចិត្តរបស់ខ្ញុំហើយអ្វីមួយដែលសំខាន់នៅក្នុងដួងចិត្តរបស់ខ្ញុំខ្ញុំតែងតែជាមនុស្សមួយដែលមានអារម្មណ៍កើតថាអសន្តិសុខក្នុងផ្លូវចិត្តខ្ញុំមិនដែលទទួលស្គាល់ថាខ្ញុំមានតម្លៃទេតែព្រះបន្ទូលព្រះអង្គបាននៅពេលដែលខ្ញុំអានទំនុកដំណើរបានប្រាប់ថាខ្ញុំត្រូវបានបង្កើតមកគួរឲ្យកោតគឺស្នាដៃរបស់ព្រះអង្គបង្កើតមកអស្ចារ្យហើយខ្ញុំចាប់បានទទួលស្គាល់ថាទោះបីជាខ្ញុំមានមាតរៀងទៀបជាកូនកសិករមិនសូវស្អាតសង្ខារមិនសូវមានលទ្ធភាពមានបានដូចគេគឺព្រះអង្គស្រឡាញ់ខ្ញុំដែរយ៉ាងដូចហេតុដូច្នោះហើយខ្ញុំពិតជាមានទំនុកនៅក្នុងទំនុកចិត្តនៅក្នុងចិត្តខ្ញុំថាអូព្រះជាអង្គម្ចាស់ស្រឡាញ់ខ្ញុំខ្ញុំខ្លួនឯងអត់បានទទួលស្គាល់ថាខ្ញុំមានទំនុកចិត្តផងតែព្រះអង្គបានឲ្យទំនុកចិត្តដល់ខ្ញុំពីបន្តិចម្ដងមកបន្តិចម្ដងធ្វើឲ្យខ្ញុំបានរីកចម្រើនថាអូកាលដែលខ្ញុំស្គាល់ព្រះធ្វើឲ្យខ្ញុំស្គាល់តម្លៃនៃជីវិតហើយបន្តពីខ្ញុំស្គាល់ព្រះទៅទៀតបន្តទៀតលេងគេបង្រៀនខ្ញុំថាឲ្យស្ដាប់បង្គាប់ម៉ែឪនៅក្នុងព្រះបន្ទូលព្រះអង្គអូពាក្យនេះព
ីមុនមកខ្ញុំមិនចង់ជឿព្រះយេស៊ូវគ្រីស្ទដែលសារលើគេនិយាយថាអ្នកណាជឿព្រះយេស៊ូវគេឲ្យស្អប់ម៉ែអើគេមិនឲ្យស្ដាប់បង្គាប់មិនឲ្យគោរពមិនឲ្យផ្ដល់តម្លៃដល់ម៉ែអើទេតែព្រះបន្ទូលព្រះអង្គថាបើសិនអ្នកណាហ៊ានមើលងាយដល់ម៉ែអើគឺនៅសម័យដើមអ្នកនោះមានទោសដល់ស្លាប់ហើយដល់ខ្ញុំមើលឃើញនៅព្រះបន្ទូលព្រះអង្គខ្ញុំព្រមភើបមែនតើថាតាមពិតអ្វីដែលខ្ញុំឮគេនិយាយវាមិនមែនជារឿងពិតទេដែលគេនិយាយថាជឿព្រះយេស៊ូវឲ្យស្អប់ម៉ែស្អប់អើហើយមានរឿងច្រើនណាស់ដែលខ្ញុំជឿព្រះជាអម្ចាស់យេស៊ូវគ្រីស្ទប្រងឲ្យខ្ញុំចេះបន្ទាបខ្លួនប្រងឲ្យខ្ញុំចេះស្រឡាញ់មនុស្សដែលធ្វើប្រព្រឹត្តអំពើបាបទោះប្រឆាំងជាមួយខ្ញុំដែលគេប្រើពាក្យចំអកលក់លើយពាក្យប្រមាថពាក្យមើលងាយប្រងឲ្យខ្ញុំចេះអត់ទោសហើយក្នុងឆាកជីវិតនេះមានរឿងជាច្រើនដែលពេលខ្លះគាត់អ្នកខ្លះតែគាត់ប្រព្រឹត្តចំពោះយើងគាត់អត់ដឹងខ្លួនដែរគាត់ប្រព្រឹត្តដោយគាត់មិនដឹងខ្លួនគាត់បានមើងងាយដែរអត់ដឹងខ្លួនគាត់បានប្រមាថយើងដោយមិនដឹងខ្លួនតែយើងជាមនុស្សជួនកាលយើងអន់សុពន្ធចិត្តឥឡូវនៅពេលយើងស្គាល់ព្រះជាអម្ចាស់បានដាក់បន្ទុកនេះទៅដល់ព្រះអង្គហើយដាក់អនុញ្ញាតឲ្យព្រះអង្គបានជួយចម្រើនជីវិតរបស់យើងឡើងហើយពីមួយថ្ងៃទៅមួយថ្ងៃនៅក្នុងសេចក្តីជំនឿរបស់ខ្ញុំមានព្រះបន្ទូលរបស់ព្រះអង្គខ្ញុំអានហើយព្រះបន្ទូលព្រះអង្គនឹងធ្វើឲ្យខ្ញុំស្រឡាញ់ព្រះអង្គហើយធ្វើឲ្យខ្ញុំមានទំនុកចិត្តជារៀងរាល់ថ្ងៃរហូតដល់ខ្ញុំមានអារម្មណ៍ថាខ្ញុំមានសវត្ថិភាពនៅក្នុងព្រះអង្គខ្ញុំមានសេចក្តីសុខសាន្តនៅក្នុងព្រះអង្គខ្ញុំចង់អញ្ជើញអស់លោកអ្នកបងប្អូនទាំងអស់គ្នាដែលអត់ទាន់បានស្គាល់ព្រះអង្គម្ចាស់យេស៊ូវគ្រីស្ទសូមសាកល្បងមើលមកតើព្រះអង្គល្អប៉ុណ្ណាព្រះអង្គពិតជាល្អសម្រាប់អស់លោកអ្នកបងប្អូនខ្ញុំចង់ជម្រាបប្រាប់អស់លោកអ្នកបងប្អូនទាំងអស់គ្នាថាមកដល់ថ្ងៃនេះតម្ងខ្ញុំជឿព្រះអង្គមុនគេតែមកដល់ថ្ងៃនេះគឺឪពុកម្ដាយខ្ញុំក៏ជឿព្រះអង្គហើយបងប្អូនខ្ញុំទាំងអស់ក៏ជឿព្រះអង្គហើយបងប្អូនថ្លៃខ្ញុំដែលជាអ្នករៀបការជាមួយបងប្អូនខ្ញុំក៏ស្គាល់ព្រះអង្គហើយក្មួយខ្ញុំក៏ស្គាល់ព្រះអង្គហើយនៅក្នុងរង្វង់ក្រុមគ្រួសាររបស់យើងចង់បន្តស្គាល់ព្រះអង្គកាន់តែខ្លាំងឡើងសម្រាប់ពូជអម្បូររបស់យើងខ្ញុំពិតជាអរគុណលោកអ្នកបងប្អូនដែលស្ដាប់នៅអ្វីដែលខ្ញុំនិយាយនៅថ្ងៃនេះសូមព្រះជាអម្ចាស់ប្រទានពរ